លោកថាក់ស៊ីនទទួលបានការលើកលែងទោសក្នុងឱកាសនៃបុណ្យចម្រើនព្រះជន្មរបស់ព្រះមហាក្សត្រមេធាវីគឺលោកវិញ្ញាតឆាត់មន្ត្រីបាននិយាយការពីថ្ងៃសៅរ៍ថាអតីតនាយករដ្ឋមន្ត្រីលោកថាក់ស៊ីនស៊ីនវត្រាត្រូវបានរួមបញ្ចូលនៅក្នុងការលើកលែងទោសរបស់ព្រះមហាក្សត្រសម្រាប់អ្នកទោសហើយការដោះលែងរបស់គាត់នឹងបញ្ចប់នៅថ្ងៃអាទិត្យយោងតាមសារព័ត៌មានបាកពោចេញផ្សាយនៅថ្ងៃទី17ខែសីហាឆ្នាំ2024បានដឹងថាការដោះលែងលោកថាក់ស៊ីនត្រូវបញ្ឈប់នៅចុងខែនេះលោកវិញ្ញាតបាននិយាយថាការបញ្ជាក់មុននេះគឺជាផ្នែកមួយនៃការលើកលែងទោសពីព្រះមហាក្សត្រទូទៅសម្រាប់អ្នកទោសចំនួន 7,500 នាក់ជាមួយនឹងអាកប្បកិរិយាល្អក្នុងឱកាសនៃថ្ងៃបុណ្យចម្រើនព្រះជន្មរបស់ព្រះមហាក្សត្រកាលពីខែមុនដំណឹងនេះកើតឡើងមួយថ្ងៃបន្ទាប់ពីកូនស្រីរបស់លោកថាក់ស៊ីនគឺលោកស្រីផែតនតានអាយុ37ឆ្នាំបានក្លាយជាមនុស្សស្រីក្មេងបំផុតមិនធ្លាប់មានជាប់ឆ្នោតជានាយករដ្ឋមន្ត្រីរបស់ថៃលោកស្រីក៏ជាសមាជិកទី3នៃគ្រួសារស៊ីនវត្រាដែលកាន់តំណែងនេះផងដែរសូមរំលឹកថាលោកថាក់ស៊ីនអាយុ75ឆ្នាំបានធ្វើត្រឡប់ទៅប្រទេសថៃវិញកាលពីខែសីហាឆ្នាំមុនបន្ទាប់ពីការនិរទេសដោយខ្លួនឯងអស់រយៈពេល15ឆ្នាំដោយបានស្ថិតនៅក្រៅឃុំនិងបានភៀសខ្លួនចេញពីប្រទេសក្នុងឆ្នាំ2008ដោយអះអាងថាគាត់មិនអាចទទួលយកបានការកាត់ក្តីដោយអយុត្តិធម៌លើបទចោទប្រកាន់ផ្សេងផ្សេងដែលគាត់បាននិយាយថាមានហេតុផលនយោបាយនៅថ្ងៃដែលគាត់ត្រឡប់ទៅទីក្រុងបាកូវិញលោកថាក់ស៊ីនត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល8ឆ្នាំក្រោយមកត្រូវបានកាត់បន្ថយមកត្រឹម1ឆ្នាំក្រោមការលើកលែងទោសពីព្រះមហាក្សត្រសម្រាប់ជំនួសផលប្រយោជន៍និងការរំលោភបំពានសិទ្ធិអំណាចក្នុងពេលកាន់អំណាចពីឆ្នាំ2001ដល់ឆ្នាំ2006អនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសកលវិទ្យាល័យ Bill Bright